សួស្តីអ្នកទាំងអស់គ្នាបាទឥឡូវនេះយើងមករៀនបកប្រែតបទបន្តទៀតបាទតបទថ្ងៃនេះមានចំណងជើងថា Lisa's two jobs បាទមុខរបរពីររបស់ Lisa Hi I'm Lisa Parsons សួស្តីខ្ញុំឈ្មោះ Lisa Parsons I'm 24 years old ខ្ញុំមានអាយុ24ឆ្នាំ and I live in New York City ហើយខ្ញុំរស់នៅក្នុងទីក្រុង New York I'm always very busy ខ្ញុំតែងតែរវល់ខ្លាំងណាស់ but I'm very happy ប៉ុន្តែខ្ញុំក៏សប្បាយខ្លាំងណាស់ដែរ From Monday to Friday បាទចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រ I work in a bookstore ខ្ញុំធ្វើការនៅហាងលក់សៀវភៅបាទ bookstore ហាងលក់សៀវភៅឬយើងអាចបកប្រែថាបណ្ណាគារក៏បានដែរណាបាទ bookstore ហាងលក់សៀវភៅ The Strand Bookstore in Manhattan បាទហាងសៀវភៅដែលមានឈ្មោះថា Strand Bookstore នៅក្នុងតំបន់ Manhattan Then on Saturdays I have another job បន្ទាប់មកនៅថ្ងៃសៅរ៍ខ្ញុំមានការងារមួយទៀត I'm a singer with a band ខ្ញុំជាអ្នកចម្រៀងនៅក្នុងក្រុមតន្ត្រីមួយក្រុមបាទ a band ហ្នឹងក្រុមតន្ត្រីបាទមានទាំងអ្នកភ្លេងមានទាំងអ្នកច្រៀង It's great because I love books and I love singing វាពិតជាល្អណាស់ពីព្រោះខ្ញុំស្រឡាញ់សៀវភៅហើយខ្ញុំស្រឡាញ់ការច្រៀងបាទគាត់ស្រឡាញ់សៀវភៅផងស្រឡាញ់ការច្រៀងផង On weekdays I usually finish work at 6 o'clock នៅថ្ងៃធ្វើការខ្ញុំតែងតែបញ្ចប់ការងារនៅម៉ោង6ល្ងាច But sometimes I stay late ប៉ុន្តែមានពេលខ្លះខ្ញុំនៅធ្វើការរៀងយឺត until 9 or 10 o'clock បាទរហូតដល់ម៉ោង9ឬក៏ម៉ោង10យប់ឯណោះ at night On Saturday evenings បាទនៅល្ងាចថ្ងៃសៅរ៍ I sing in night clubs ខ្ញុំច្រៀងនៅក្លឹបរាត្រីបាទ night club ក្លឹបរាត្រីបាទក្លឹបកំសាន្តរាត្រី In all parts of the city នៅគ្រប់ផ្នែកនៅក្នុង city មានន័យថាគ្រប់តំបន់បាទ In all parts part នឹងផ្នែកបាទ In all parts គាត់ចង់ថាគ្រប់កន្លែងបាទគ្រប់កន្លែងគ្រប់តំបន់ of the city នៅក្នុងទីក្រុង I don't go to bed until 3 or 4 o'clock in the morning ខ្ញុំអត់បានទៅគេងទេរហូតដល់ម៉ោង3ឬក៏ម៉ោង4នៅពេលព្រឹកឯណោះបាទម៉ោង3 4 7ភ្លឺណាបាទ On Sundays I don't do much at all នៅថ្ងៃអាទិត្យខ្ញុំអត់ធ្វើការអីច្រើនទេ I often eat in a little restaurant ខ្ញុំបាទញឹកញាប់បាទ often នឹងញឹកញាប់ជាញឹកញាប់ខ្ញុំតែងតែញ៉ាំ in a little restaurant នៅក្នុងភោជនីយដ្ឋានតូចមួយ near my apartment នៅជិត apartment របស់ខ្ញុំបាទ apartment គឺជាផ្ទះដែលគាត់ស្នាក់នៅបាទ apartment គឺជាផ្ទះដូចជាផ្ទះជាន់ខ្ពស់ៗណាបាទផ្ទះនៅខ្ពស់ៗនៅខ្មែរយើងមានច្រើនដែរឥឡូវនេះ apartment បាទ apartment near my apartment I never cook on Sunday I'm too tired ខ្ញុំមិនដែលធ្វើម្ហូបទេនៅថ្ងៃសៅរ៍ I'm too tired ខ្ញុំនឿយហត់ខ្លាំងណាស់បាទអញ្ចឹងការបកប្រែគឺយើងបកបែបនេះសំខាន់គឺយើងប្រើប្រាស់ពាក្យពេចន៍យ៉ាងណាឲ្យយើងស្រួលយល់បាទស្រួលយល់ស្រួលស្ដាប់បាទអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាអាចនឹងរៀនហើយចេះបកប្រែបន្តិចម្ដងដែរទៅ